បិទសាលាសុំបិទសាលាបិទទីតាំងបិទទាំងខែទៀតអត់ចង់ឲ្យក្មេងៗស្ដាប់ហើយគឺគាត់ខ្លាចតែសាច់រឿងមួយនេះគឺកើតឡើងគាត់ថាពេលហ្នឹងគឺថ្នាក់ខ្ទង់ទី11ខអីស្អីអឺអញប្រាប់តែថ្នាក់ទី11ក៏ខខងកន្លែងសាលាណាក៏មានដែរមែនទេតែពេលហ្នឹងរបៀបចែកសាលាគាត់ហ្នឹងគឺរបៀបអាគារវាមានពីរជាន់ទាំងអស់គ្នាហើយគាត់ហ្នឹងរៀននៅអាគារជាន់លើរបៀបហលជាន់លើអញ្ចឹងណាហើយនៅបន្ទប់ហ្នឹងពេលហ្នឹងគឺគេហៅថាចូលកងដំបងរបស់គាត់ហ្នឹងតែម្ដងនៅពេលដែលចូលកងដំបងអញ្ចឹងណាគេមានរៀនគួររៀនអីដែរប៉ុន្តែគាត់រៀនវេនថ្ងៃអញ្ចឹងពេលដែលគេត្រូវរៀនគួរអញ្ចឹងគឺគេត្រូវទៅឲ្យបានមុនម៉ោងទៀតគ្រូបង្រៀននៅក្នុងថ្នាក់ហ្នឹងអញ្ចឹងណានៅថ្ងៃការថែមួយហ្នឹងរបៀបចែកទាំងអស់គ្នាខ្ញុំមកប្រាប់ពីផិនភាគនឹងតិចរបៀបសាលាគេអារបៀបថាគេមានអាគារអាគារអាគាររបស់ថ្នាក់មួយមួយអាគារអាគារគេតែគ្នាអញ្ចឹងណាហើយអាគារដែលគាត់ទីតាំងអាគារគាត់រៀនហ្នឹងរបៀបថាជាអាគារចាស់អាគារចាស់ហើយបន្ទាប់មកនៅក្រោយអាគារហ្នឹងគឺរបៀបបង្អួចតែគាត់អាបង្អួចចម្រាំងដៃដែលយើងមើលទៅខាងក្រៅហ្នឹងគឺមានពពុះដើមមួយដើមគេហៅថាដើមចាន់គ្រីអឺរបៀបដើមហ្នឹងធំហ្នឹងគាត់ថាបងអើយអោប3ជុំ3 3នាក់អត់ជុំហ្មងដើមហ្នឹងធំមែនតើនៅខាងក្រោយសាលាហ្នឹងប៉ុន្តែរបៀបដូចជាប់របងសាលាអញ្ចឹងប៉ុន្តែនៅក្នុងរបងសាលាដែរអញ្ចឹងណាហើយថាអត់មានតែគេកាត់មានអីទេគឺមានតែអ្នកសែនពេសែនអីក្នុងក្រុមដើមហ្នឹងមានអាសាឃើញពេហើយក្មេងៗអីរបៀបពួកអ្នកទី7តម្លើងអនុវិទ្យាល័យហ្នឹងដើរទៅជន់ពេហ្នឹងអញ្ចឹងដឹងតែហើមកលៀនដឹងតែឈូដឹងតែត្រូវតែមកសែនក្រុមដើមហ្នឹងវិញអញ្ចឹងទៅអត្តន័យគឺអញ្ចឹងណាហើយថ្នាក់ដែលគាត់តំតដូរមកហ្នឹងគឺវាចំថ្នាក់ដែលគាត់ហ្នឹងស្រឡឹងទៅគឺចំដើមហ្នឹងហ្មងឥឡូវខ្ញុំកាត់សិនអត់ទាន់និយាយពីដើមមួយហ្នឹងទេខ្ញុំនិយាយពីអាគារដែលគាត់រៀនហ្នឹងសិនអ្នកទាំងអស់គ្នារបៀបអឺចែកគាត់ថានៅថ្ងៃហ្នឹងបងខ្ញុំទៅទៅសាលាលឿនដោយសារអីត្រូវរៀនគួរពេលរៀនគួរហើយដូចពីម៉ោង12ដល់ម៉ោង1ទៅគេចូលរៀនយកអញ្ចឹងណាគាត់ទៅសាលាតាំងពីម៉ោង1ដល់10អញ្ចឹងន័យថាអាគេចេញពុកវេនគេចេញវេនត្រង់មកស្ងាត់អស់ហើយអញ្ចឹងវេនដែលគាត់ទៅដល់ហ្នឹងគឺសាលាស្ងាត់ជ្រាបហើយហើយគាត់ទៅហ្នឹងរបៀបថាគាត់ទៅអង្គុយលេងនៅខាងក្រោមកន្លែងបងអង្គុយលេងហ្នឹងសិនអញ្ចឹងណាគាត់ក៏កន្លែងទៅក្នុងថ្នាក់គាត់តែកន្លែងទៅអង្គុយនៅខាងក្រោមអត់ទាន់ហ៊ានចូលក្នុងថ្នាក់ឯងអង្គុយលេងក្រោមហ្នឹងសិនគាត់ក៏កន្លែងទៅឃើញអ្នកគ្រូមកហើយតែវាឃើញគ្រូគាត់ចូលមកសាលាឯងចូលក្នុងថ្នាក់ឯងចឹងក៏គិតថាអ្នកគ្រូមកអញ្ចឹងយើងក៏ទៅឡើងទៅប្រោទៅព្រោះដោយសារតែអត់ទាន់មានមិត្តភក្តិណាមកអឺក៏បានទៅអង្គុយមានគ្នាមួយគ្រូចឹងទៅណារបៀបឃើញគ្រូដើរមកលេខពេលរងដាអឺសាលាដើរកាត់ចាក់មួយមួយដើម្បីចូលថ្នាក់ហ្នឹងចឹងហ៎វូមកចឹងក៏កន្លែងទៅឃើញអ្នកគ្រូដើរចូលថ្នាក់គាត់ហ្នឹងគាត់ក៏នឹកឃើញថាអង្គុយក្រោមម្នាក់ឯងទៅដែរឡើងទៅលើមួយគ្រូប្រោទៅអធិស្ឋានអ្នកនរគ្នាខ្ញុំឈឺមែនពិបាកមកឈឺអត់អត់ស្វាងសោះដល់ពេលអញ្ចឹងទៅគាត់ហ្នឹងក៏ឡើងទៅឡើងឡើងតាមចដើហ្នឹងទៅណាដល់ពេលគាត់ឡើងតាមចដើហ្នឹងគាត់មានអារម្មណ៍ថាមានខ្យល់អីអាខ្យល់អាខ្យល់ហ្វូកាត់មកគាត់លឿនជាងគាត់ហ្នឹងទៀតវាពេលគាត់ឡើងចដើពេលគៀនឡើងទៅតាមគៀនអញ្ចឹងណាគាត់ចាប់អារម្មណ៍ទៀតគាត់ដើរទៅដល់ថ្នាក់គាត់ពួកថ្នាក់គាត់នៅយ៉ាងចុងគាត់ដើរទៅដល់ថ្នាក់គាត់រុញទ្វារក្រាចូលទៅអញ្ចឹងណាតែទាំងអស់គ្នានឹងគាត់ឃើញអីអត់អត់មានឃើញអីទេស្ងាត់ជ្រាបស្ងាត់ឆឹងហ្មងក្នុងថ្នាក់ហ្នឹងគឺមានសភាពស្ងាត់អត់មានអ្វីទាំងអស់ចាំមុនគាត់ឃើញអីគេហឹមរត់ចុះមកវិញមកប្រត់ចុះមកវិញមកនិយាយទៅបន្ទាប់ពីហ្នឹងម្លងបានមួយថ្ងៃប្រហែលជាកន្លះខែជាងអីចឹងណាគាត់ថាអត់ចាំទេបងប៉ុន្តែម្លងតែមួយថ្ងៃហ្នឹងទេហើយគាត់ក៏ដែរហ៊ានប្រាប់ណាគេហ៊ានប្រាប់ពូម៉ាក់ហ៊ានប្រាប់អីដែរអឺរបៀបអង្គុយអង្គុយរៀនចឹងណាអ្នកទាំងអស់គ្នារបៀបមានគេចូលសិស្សនៅក្នុងថ្នាក់ហ្នឹងអង្គុយអង្គុយរៀនហ្នឹងផ្អើលឡើងមកគេគាត់ហ្នឹងហ្មងហើយរបៀបថាអ្នកគ្រូអីចឹងគេនាំគ្នាអឺរបៀបគាត់អឺអត់ធុកអត់អីតាំងពីគេហៅថាកន្លែងបាញ់បញ្ចារបស់សាលាអឺដូចជាគេហៅម្ចាស់អ្នកថែរក្សាទឹកដីរបស់សាលាអញ្ចឹងណាតាំងពីយុសាលាក៏មកជួយដែររបៀបអញ្ចឹងហើយពេលចូលនឹងក៏កាចណាខ្ញុំមកចង់ទៅសម្រាប់តាមឯងព្រោះវាគូសបល់អង្គុយនិយាយម្នាក់ឯងខ្លាចមិនទេមែនតារបៀបអញ្ចឹងគាត់ថាបងពេលនោះស្ដាយនៅមុខខ្ញុំហ្មងណាអូពេលកូនសិស្សហ្នឹងរបៀបថាគ្រូពងតែបញ្យលអាខៀនអីចឹងកាត់កាត់កាត់អសចឹងវាផ្កាប់មុខក្បាលវាហ្នឹងអង្គុយអង្គុយបោកក្បាលធុកក្នុងតុទៅភុះហ្មងគេនាំខ្លួនក៏លេចមើលទៅវាងើបមកអង្គុយចឹងហើយវាស្អីអុយអញខ្លាចអុយស្អីអញចង់ស៊ីអញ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 របៀបចង់ហ្មងហើយដល់ពេលគេនាំគ្នាគេគាត់ការដាក់ចេញមកគឺមិនមែនរបៀបចូលមកស្គនស្គមអីណាគឺចូលមកកាចហ្មងអ្នកនរគ្នាហើយដល់ពេលចឹងទៅរបៀបថាអញអញអញយកឲ្យសោះមកថ្នាក់ចាប់ចាប់អត់ជាប់ទេអញហូឡើងរបៀបគាត់ទៅក៏វាទៅឡើងមួយមួយឡើងចង់បាក់ចកេះឡើងលើតុហ្នឹងទៀតអញញ៉ៃពេលក្នុងថ្នាក់ហ្មងតែសាច់រឿងមួយហ្នឹងគឺចង់ថាខ្ញុំបញ្ជាក់ខ្ញុំអត់អាចនិយាយសំបីតខេតសំបីតអីហ្មងគឺអត់បញ្ចេញនេះអ្នកនរគ្នាអឺបន្តមកទៀតបន្ទាប់មកក៏អ្នកគ្រូមានចការអត់ធុមានអីចឹងទៅក៏និយាយវាខាលួងណាពេលរបស់ខ្ញុំចង់ចូលអត់អាចនិយាយការទេអ្នកគ្រូគូគាត់និយាយលងទុនលងលួងលងទុនឆ្អឹងហ្មងអ្នកគ្រូគឺរឹងមាំអ្នកនរគ្នាអ្នកគ្រូចាស់មិនអ្នកគ្រូក្មេងណាគាត់បែបអ្នកគ្រូចំណេះចឹងគាត់អាចនឹងដឹងហើយហើយដល់ពេលគាត់ជួយអីចឹងហើយគាត់ក៏និយាយលួងថាឥឡូវត្រូវការអីចង់បានអ្វីចេញមកពីចេញពីក្មេងៗទៅគ្នាទៅក្មេងណាគ្នាអត់ដឹងអីទេចេញទៅណាអ្នកណាអ្នកចង់បានអីអ្នកប្រាប់មកអញគឺសបល់អីអ្នកនរគ្នាអើយ ង់ស៊ីអញចង់ស៊ីចង់មកដល់ពេលចង់ឲ្យអ្នកគ្រូថាអញ្ចឹងឥឡូវខ្ញុំនឹងចង់ឲ្យចេះចង់ឲ្យគេធ្វើជាស្ពកជូនមានបាយក្រហមមានបាយសមានមន់អឺអឺមានមន់មានអីចឹងឲ្យចឹងណាមានញោមភ្លាមានអីចឹងទៅហើយចង់ឲ្យថាវាវាវាចង់និយាយថាវាវាអញគូសបល់អញហើយរបៀបអញ្ចឹងហ្មងថាវាវាគាត់ទៅពីនិយាយវាវាប្រហែលជាកូនហ្នឹងអាចនឹងទៅធ្វើអីមួយប៉ះពាល់អឺនេះហ្នឹងហើយរបៀបថាប៉ះពាល់នៅកន្លែងដើមហ្នឹងវិញចឹងរបៀបប៉ះពាល់គេចឹងมันគេចូលបានចឹងអ្នកនរគ្នាហើយគាត់ថាគាត់និយាយថាពេលហ្នឹងគាត់ដឹងទៀតគាត់ដឹងថាគាត់ធប់ចេញមកព្រោះគាត់ខ្លាចខ្លាំងគាត់ខ្លាចគាត់នៅកន្លែងហេតុហ្នឹងទៀតឯងគាត់ដឹងថាអ្នកគ្រូគាត់ហ្នឹងគឺនិយាយបន្ទន់ដើម្បីឲ្យអ្នកដែលខ្មោចចូលហ្នឹងទុនច្អង់ចឹងទៅហើយមានការទឹកមុនលោកអីគេស្អីគេលោកគ្រូលោកគ្រូនេះណាលោកគ្រូនាយកអញខានហ៊ានយូភ្លើឡើងចេញគ្រូយូអត់លេងលោកគ្រូយូក៏យកទឹកមុនទឹកអីហ្នឹងយកមកបាចទៅក៏ចេញចឹងទៅរបៀបចឹងណាហើយបញ្ជូននាំពួកគាត់ដល់ទៅកូនសិស្សបើកូនសិស្សហ្នឹងទៅផ្ទះរបស់កូនសិស្សហ្នឹងវិញទៅឲ្យម្ដាយពួកគេយកគេចងខ្សែសេម៉ាអីចឹងណាហើយសាច់រឿងមួយហ្នឹងក៏ស្អែកឡើងគេមករៀនធម្មតាចឹងទៅហើយអត់ឲ្យគ្រូប្រាប់ថាហាមអត់ឲ្យនិយាយរឿងហ្នឹងទាំងអស់ហ្នឹងទៀតទេនាំគេអត់មាននិយាយសាច់រឿងហ្នឹងតទៀតទេខ្ញុំអត់តន់អស់ឲ្យតែទាំងអស់គ្នាចាប់ដើមពេលហ្នឹងអ្នកគ្រូគាត់ក៏មានការសែនអីចឹងណាហើយគាត់អ្នកចែកម្លែកខ្ញុំនឹងគាត់ថាបងមិនដឹងមិនអត់ប្រហែលជាពេលហ្នឹងគឺចិត្តវ៉ាកងតូចចាប់ដើមមានការជប់លៀងមានការគេហៅថាដូចជាបុណ្យដាសាលាអីចឹងណាមានការជប់លៀងមានអីចឹងទៅគាត់ឃើញតនឹងភ្នែកហ្មងគាត់ថាពេលនឹងកណ្ដាលថ្ងៃបងអើយខ្ញុំអត់មានអត់មានស្វាងភ្នែកអត់មានអីទេខ្ញុំឃើញមនុស្សស្អីអត់ក្បាលហ្មងខូចតែមកកណាត់ក្រោមទេហើយស្លៀកអារបៀបចេញមកកៅអៅស្ទៀងមនុស្សជំនាន់អាពតបន្តិចអីបន្តិចចុងអត់មានក្បាលទេអារបៀបថាអាវឈុតខ្មៅដៃវែងអារបៀបខោវែងចុងហ្មងហើយអត់មានក្បាលនៅក្នុងក្រោមដើមហ្នឹងហ្មងពេលហ្នឹងរបៀបថាគេលេងគេនាំគ្នាលេងរបៀបថាបុនតាភូមិបុនអីចឹងណាគេនាំគ្នាលេងនឹងក្រោមលេងអីហ្នឹងទៅពេលគាត់របៀបថាគាត់ហើយគាត់ក៏ឡើងទៅអង្គុយផឹកទឹកផឹកអីលើចឹងសិនទៅចឹងទៅគាត់គ្រាន់តែឃើញមួយគ្នាគាត់ពួកម៉ាក់គាត់បីមួយនាក់ទៀតប៉ុន្តែពេលគាត់ស្រែកហៅគេឲ្យមើលហ្នឹងអត់មានអ្នកគេឃើញគាត់ថាគាត់ទៅអង្គុយផឹកស្ទីងស៊ីមីស៊ីអីនៅលើថ្នាក់ហ្នឹងចឹងណាហើយតាំងពីហ្នឹងមកគាត់មកប្រាប់ម្ដាយគាត់ទៅដើម្បីស្រោចទឹកស្រោចអីចងខ្សែសេមាចងអីចឹងទៅអឺអាហ្នឹងគឺពាក់ព័ន្ធជាមួយនឹងខាងនៅនឹងសាលាជាឡៃរបស់គាត់ហ្នឹងអូយ៉ាងតែតែអ្នកដែលគាត់ចែកនៅសាច់រឿងមកគាត់ថាគាត់មិនធម្មតាណាគាត់ឈឺចំជុំសក់គ្រូសាគាត់យកគាត់ទៅស្រោចទឹកលោកហងអីហងគាត់ថាប្រហែលជាឲ្យហេតុអត់ល្អហើយប៉ុន្តែមានជាការចងខ្សែនេះពាក់ខ្សែថាយ៉ាងអញទៀតដុំដុំធំធំហ្មងចឹងសាច់រឿងហ្នឹងគឺចប់តែប៉ុណ្្នឹងអ្នកទាំងអស់គ្នាសម្រាប់គាត់ចង់បានជាមួយនឹងឈុត skin care ស្បែកមុខ alone glow glass skin ឈុត make up ហ្នឹងអាចតាក់ទងនឹងបានឈុត VIP។